នេះគឺជាវីដេអូបង្ហាញអំពីតម្លៃកំពូលទូរស័ព្ទដៃ Samsung Galaxy Note 20 Ultra មួយទឹកនឹងថ្មីមកពីសហរដ្ឋអាមេរិកប្រើប្រាស់ chip Snapdragon 865 Plus ជាមួយនឹង RAM 12 GB កម្លាំងម៉ាស៊ីនខ្លាំងកប់ល្អប្រើសម្រាប់បងប្អូនដែលគាត់ចូលចិត្តលេងហ្គេមនិងអ្នកប្រើធ្វើការធ្ងន់ធ្ងន់សួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទ Winly One ជួបគ្នាសារជាថ្មីនៅក្នុងវីដេអូក្នុង Channel ព័ត៌មានវិទ្យា Winly One Tech បាទព័ត៌មានយើងថ្ងៃនេះគឺខ្ញុំបាទបានដកស្រង់មកនៅតម្លៃកំពូលទូរស័ព្ទដៃ Samsung Galaxy Note 20 Ultra មួយទឹកនឹងថ្មីដែលជាផលិតផលរបស់សហរដ្ឋអាមេរិកប្រើប្រាស់អូឈីបខ្លាំងគឺ Snapdragon 865 Plus ជាមួយនឹងទំហំ RAM 12 GB ជាមួយនឹងកម្លាំងម៉ាស៊ីនខ្លាំងកប់ការប្រើប្រាស់នឹងសន្សំសំចៃថ្មបានល្អហើយការលេងហ្គេមនឹង smooth កប់ល្អជាមួយនឹងប្រព័ន្ធប្រតិបត្តិការល្អរបស់សហរដ្ឋអាមេរិកបាទហើយមុននឹងចូលដល់វីដេអូបង្ហាញអំពីតម្លៃនិងឈ្មោះហាងដែលលក់វាខ្ញុំបាទសូមពឹងអ្នកមកថ្មីជួយចុច Sub ដាក់សញ្ញាកណ្ដឹងឲ្យខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីថ្មីបងខ្ញុំសូមជម្រាបជូននៅឈ្មោះហាងដែលលក់វាសិនហាងទី1នេះគឺមានឈ្មោះថា Kim Hap Phone Shopលក់ទូរស័ព្ទដៃថ្មីសុទ្ធតែម្ដងគឺ Note 20 Ultra 5G RAM 12 GB គឺតម្លៃ$1,089 គ្រប់ពណ៌ទាំងអស់បាទហើយ memory machine ហ្នឹងគឺ 256 GB ប្រើប្រាស់ Snapdragon 865 Plus ជាមួយនឹង SIM 2ហើយមានការដាក់ទីតាំងនៅទីនេះបាទហើយចំពោះហាងទី2ហ្នឹងគឺ Hackley Black Store លក់ទូរស័ព្ទដៃមួយទឹកមកពីអាមេរិក RAM 12 GB ដូចគ្នាជាមួយអង្គទុកទិន្នន័យធំដូចគ្នា 99% Snapdragon 865 Plus ដូចគ្នាតម្លៃ$949បាទលេខទូរស័ព្ទនឹងហាងឈ្មោះទីតាំងខ្ញុំដាក់នៅទីនេះបងប្អូនចង់ឲ្យជឿអាចធ្វើការទំនាក់ទំនងទៅឈ្មោះហាងនិងលេខទូរស័ព្ទទីតាំងដែលខ្ញុំបានជម្រាបជូនមុននេះបន្តិចបាទឥឡូវយើងមកមើល spec មួយចំនួនរបស់កំពូលទូរស័ព្ទដៃ Samsung Galaxy Note 20 Ultra ដែលផលិតនៅសហរដ្ឋអាមេរិកនេះបាទវាមិនមែនប្រើប្រាស់ Snapdragon មិនមែនប្រើប្រាស់ chip ប្រភេទ Exynos 990ដូចជាទូរស័ព្ទដៃក្នុងក្រុមហ៊ុន Samsung ប្រទេសយើងដែលលក់ឲ្យប្រជាជនយើងនោះទេបាទវាគឺជាការបំពាក់ជាមួយនឹង chip កំពូលខ្លាំងកប់របស់ Qualcommគឺ Snapdragon 865 Plus ជាមួយនឹងល្បឿនអ៊ីនធឺណិត 5G ជាមួយនឹងបំពាក់ RAM នឹង 12 GB អង្គផ្ទុកទិន្នន័យធំហើយការប្រើប្រាស់នឹងគឺវារលូន smooth ជាងការបំពាក់ជាមួយនឹង Exynos 990ការប្រើប្រាស់ថ្មនឹងបានយូរជាង Exynos ទៅទៀតហើយវាគឺជា chip ដែល cool ហើយ chip ដែលល្អពីច្រើនប្រជាជនកម្ពុជារបស់យើងតែងតែប្រាថ្នាចង់បាននៅការបំពាក់ chipQualcomm Snapdragon 865 Plus ល្បឿន 5G នៅលើទូរស័ព្ទដៃ Samsung Galaxy Note 20 Ultra នេះគាត់តែងតែនិយាយត្អូញត្អែរថាមិនចង់បាន Exynos 990នៅលើទីផ្សារប្រទេសកម្ពុជារបស់យើងនោះទេបាទហើយវីដេអូនេះបងប្អូនទាំងអស់គ្នាប្រកាសជាបានដឹងអ្នកដែលចង់ទិញមានបំណងចង់បាននៅ Note 20 Ultra ដែលជាផលិតផលរបស់សហរដ្ឋអាមេរិកប្រើប្រាស់ chip ខ្លាំងបាទល្បឿនអ៊ីនធឺណិតលោតដល់ 5G ជាមួយនឹងតម្លៃដ៏បាទគឺខ្លាំងដែរប៉ុន្តែវាសបាក់សបាឬមួយក៏ទៀតជាង Exynos 990ក្នុងប្រទេសយើងនោះទេបាទគឺជាវីដេអូដ៏ល្អមួយសម្រាប់បងប្អូនដែលគាត់ចង់បាននៅ chip ប្រភេទ865 Plus របស់ Qualcomm នេះបាទហើយបងប្អូនទាំងគ្នាវាគឺជា chip ដ៏ខ្លាំងកប់បាទសម្រាប់ Samsung ទៅហើយចំពោះ865 Plus នេះបាទវាខ្លាំងប្រហែលជា 30% លើសពី Exynos 990ដែលបំពាក់នៅលើទូរស័ព្ទដៃប្រភេទ Global ដែលលក់ក្នុងប្រទេសរបស់យើងបាទសម្រាប់បងប្អូនដែលចង់បានលេងហ្គេម smooth ចង់បានប្រើប្រាស់កាមេរ៉ានឹងល្អជាមួយនឹងប្រព័ន្ធ hardware software អេក្រង់នឹងក៏វាមិនខុសប្លែកគ្នាទេប៉ុន្តែគ្រាន់ថាវាល្អក្នុងការប្រើប្រាស់ប្រភេទកម្លាំងម៉ាស៊ីនបាទតម្លៃដើមរបស់ទូរស័ព្ទដែរនឹងគឺ1,299 ដុល្លារចំពោះល្បឿនអ៊ីនធឺណិត 5G របស់សហរដ្ឋអាមេរិកហ្នឹងប៉ុន្តែឥឡូវវាចុះនៅត្រឹមតែ1,089 ដុល្លារនោះទេប្រហែលជា iPhone 12 អូ iPhone 11 Pro Max ដែរតើវាគឺមិនថ្លៃកប់នោះទេហើយចំពោះ Exynos 990ប្រទេសយើងក៏តម្លៃសបាក់សបាននឹងដែរបាទហើយតម្លៃមកគ្នាប៉ុន្តែកម្លាំងម៉ាស៊ីនតែមួយខ្លាំងកប់អញ្ចឹងយើងគួរទៅយករបស់សហរដ្ឋអាមេរិកវិញបាទហើយការប្រើប្រាស់ថ្មហ្នឹងក៏បានយូរជាង Exynos ហើយកម្លាំងម៉ាស៊ីនក៏រត់បានខ្លាំង smooth ជាងហើយលេងហ្នឹងមិនសូវជាក្តៅដូចជា Exynos នោះទេបាទចំពោះវីដេអូបង្ហាញអំពីតម្លៃរបស់ Galaxy Note 20 Ultra របស់ខ្ញុំបាទពេលនេះសូមបញ្ចប់ត្រឹមហ្នឹងខ្ញុំបាទសូមគោរពជម្រាបលាជួបគ្នានៅវីដេអូក្រោយបន្តបន្ទាប់